ៅផ្ទះរបស់អំពិលថ្ងៃនេះអំពិលបានបបួលមិត្តរបស់គេមកលេងនៅផ្ទះរបស់ខ្លួនអរុនសុស្ដីអំពិលពួកយើងមកដល់ហើយសំឡាញ់អរុនសុស្ដីគ្រប់គ្នាចូលមកចូលមកហើយរកកន្លែងគួរសមអង្គុយលេងសិនទៅណាបាទអរគុណអំពិលត្រូវហើយដូចជាមិនខៃមកទេនឹងក្រួយពោស័តក្រួយពោស័តគេចាប់រវល់មិនបានមកទេចំណែកមកទេដោយឯងដឹងស្រាប់ហើយថាគេជិតចៅរត់តែដងនឹងនិយាយអញ្ចឹងឯងសុខទុក្ខយ៉ាងណាដែរអំពិលអូគ្នាសុខសប្បាយធម្មតាទេសំឡាញ់ពួកឯងអង្គុយលេងសិនទៅចាំគ្នាទៅយកទឹកសណ្ដែកមកឲ្យពួកឯងហូបចាំបន្តិចទៅណាអរគុណមួយស្របក្រៅមកមកទេក៏ដាស់មកដល់ខ្ញុំមកហើយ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 មកទេឯងមកល្អហើយឯងរកកន្លែងអង្គុយលេងសិនទៅសំឡាញ់ថ្ងៃនេះចម្លែកណាស់ដាក់អំពិលបបួលគ្រប់គ្នាមកលេងនៅផ្ទះរបស់គេណែអំពិលមានការអីមែនទេសំឡាញ់អូត្រូវហើយព្រោះថាគ្នាទៅតែទិញសន្ទូចថ្មីទៅគ្នាបបួលពួកឯងមកជប់លៀងឲ្យបានសប្បាយម្ដងអូហូការប៉ិនចឹងសោះល្អហើយល្អហើយបានចឹងមែននោះតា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 តលេងនៅក្រៅផ្ទះគ្នាទៅសំឡាញ់ដឹងតែសបាយមិនខានទេតាមគ្នាមកឲ្យលឿនឡើងមកនៅស្រះទឹកក្រៅផ្ទះអំពិលអូហូអំពិលអើយស្រះទឹករបស់ឯងមានត្រីច្រើនណាស់មើលចុះត្រីលោតផ្លោតផ្លោតតែម្ដងហើយណោះត្រីហើយគ្នាបានត្រៀមសន្ទុយសម្រាប់ស្ទុយត្រីរួយហើយទូកក៏មានដែរអ្នកណាចង់ជីកទូកលេងក៏ជីកទៅអោះប៉ិតជីកសប្បាយទៀតហើយតោះស្វាយតបែកចោះទៅជីកទូកលេងជាមួយគ្នាទៅឲ្យលឿនឡើងមកសំឡាញ់អូខេអូខេស្វាយគូលេននិងត្របែកក៏ចោះទៅជីកទូកលេងនៅក្នុងស្រះទឹកចំណែកព្រីងអំពិលនិងម្ទេសក៏ចាប់ផ្ដើមស្ទុយត្រីលេងគូលេនឯងចៅទូកទៅខាងនោះទៅខ្ញុំចង់ទៅបេះផ្កាឈូកអូខេមិនអីទេណាសំឡាញ់ឯងត្រៀមចាំបេះទៅខ្ញុំចៅទៅហើយផ្កាអើយអើផ្កាផ្កាដោះត្រង់ណាដោះនៅក្នុងស្រះខ្ញុំបេះផ្កាឈូកជោគទៅថ្វាយព្រះដោយចិត្តផ្លាស់ជ្រះរីករាយកន្លងអាយ៉ាកំណាប់របស់ឯងមានអត្តន័យខ្លាំងណាស់គូលេនអើយមិនសរសើរមិនបានទេតតតតតបេះផ្កាឈូកទៅសំឡាញ់ពួកគេគ្រប់គ្នាក៏បន្តលេងរហូតដល់ល្ងាចល្ងាចហើយពួកយើងរៀបចំអីវ៉ាន់ទុកដាក់រៀបរយហើយតោះពួកយើងត្រឡប់ទៅផ្ទះវិញទៅតោះឈប់សិនពួកឯងទៅណាមិនតតបានទេដងសន្ទុយរបស់ខ្ញុំបាត់ហើយអ្នកណាលួចយកដងសន្ទុយរបស់ខ្ញុំអំពិលឯងរកមើលសពហើយឬនៅដងសន្ទុយឯងពិតជាបាត់មែនឬមែនហើយឯងរកគ្រប់កន្លែងហើយឬនៅខ្ញុំរកគ្រប់កន្លែងអស់ហើយប៉ុន្តែមិនឃើញនោះទេមកទេគឺឯងជាអ្នកយកមែនទេឯងលួចដងសន្ទូចគ្នាមែនទេអត់ទេឯងនិយាយផ្ដេសផ្ដាសស្អីហ្នឹងខ្ញុំមិនដឹងទេឯងកុំមកចោលប្រកាន់ខ្ញុំណាប្រកាសជាឯងហើយឯងលួចដងសន្ទូចខ្ញុំព្រោះឯងមានដៃមានជើងចូលចិត្តលួចរបស់គេតាំងតែពីដើមមកឆាប់ឲ្យមកខ្ញុំវិញមកខ្ញុំមិនបានយកទេប្រាប់ហើយថាមិនបានយកទេហេតុអីក៏ឯងមើលងាយខ្ញុំយ៉ាងនេះកំពុលកំឆើឆាវឯងរកនឹកម្ដងទៀតទៅមើលក្រៅលោកឯងច្រឡំដៃយកទៅទុកនៅត្រង់ណាទៅដឹងមែនហើយអំពិលឯងដើររកមើលម្ដងទៀតទៅ
មុននឹងឯងមកចោតប្រកាន់ថាប្រទេសលួចគ្នាប្រាប់ហើយថាគ្នារកមិនឃើញទេគ្មានអ្នកណាក្រៅពីប្រទេសទេគឺប្រទេសជាអ្នកលួចដងសន្ទូចខ្ញុំឆាប់ឲ្យខ្ញុំវិញភ្លាមខ្ញុំពិតជាមិនបានយកមែនអំពិលឯងមើលងាយខ្ញុំជ្រុលពេកហើយខ្ញុំឈប់មកលេងផ្ទះឯងទៀតហើយនិយាយចប់ម្ទេសក៏រត់ចេញទៅយ៉ាងលឿនម្ទេសម្ទេសម្ទេសឈប់សិនម្ទេសឈប់សិនឲ្យគេទៅទៅមិនបាច់ខត់គេទេមនុស្សមានដៃមានជើងចូលចិត្តតែលួយរបស់គេសំបីតែរបស់មិត្តភក្តិក៏មិនលើកលែងគេពិតជាអាក្រក់ខ្លាំងណាស់ហើយព្រឹកស្អែកឡើងខ្ញុំមិនអស់ចិត្តសោះមិនគួរណាក់បាត់ដងសន្ទុយរបស់ខ្ញុំសោះត្រូវហើយម្សិលមិញព្រេងបាននិយាយថាក្រែងលោកខ្ញុំច្រឡំទុកនៅត្រង់ណាតែដឹងបែអញ្ចឹងមានតែខ្ញុំសាក់រកមើលម្ដងទៀតហើយរកក៏រកអំពិលក៏រករកដងសន្ទូចនៅបរិវេណស្រះទឹករំពេចនោះគេក៏ប្រទះឃើញដងសន្ទូចរបស់គេនៅក្បែរទូហាដងសន្ទូចខ្ញុំដងសន្ទូចខ្ញុំនៅត្រង់នេះទេតើខ្ញុំច្រឡំដៃយកមកទុកនៅត្រង់នេះមែនហើយចាំមែនបើអញ្ចឹងខ្ញុំចាត់ប្រកាន់ម្ទេខុសហើយមិនគួរសោះម្ទេអើយម្ទេមិនដឹងថាគេខឹងខ្ញុំយ៉ាងណាទៅណូនៅមុខផ្ទះម្ទេប្រញ្ញាអញជួយស្រែកហៅម្ទេឲ្យគេចេញមកម្ទេអើយអញនៅផ្ទះទេចេញមកក្រៅបន្តិចមកម្ទេមានការស្អីពួកអញមករកខ្ញុំធ្វើអីគឺថាម្ទេអើយគ្នារកដងសន្ទូចរបស់គ្នាឃើញហើយគ្នាចង់មកសុំទោសឯងណាសម្លាញ់ដែលគ្នាយល់ច្រឡំលើឯងហើយស្ដីបន្ទោសថាឲ្យឯងទៀតសូមឯងអភ័យទោសឲ្យគ្នាផងទៅមែនហើយម្ទេអំពិលគេបានដឹងកំហុសហើយឯងគួរតែអភ័យទោសឲ្យអំពិលផងទៅក៏បានខ្ញុំឈប់ខឹងឯងក៏បានប៉ុន្តែឯងកុំធ្វើបែបនេះទៀតណាខ្ញុំដឹងហើយសម្លាញ់ខ្ញុំមិនធ្វើផ្ដេសផ្ដាសទៀតទេត្រូវហើយឯងមិនត្រូវឆាប់វាតម្លៃមនុស្សលឿនពេកនោះទេមុននឹងធ្វើអ្វីមួយត្រូវចេះវិភាគពិចារណាឲ្យគ្រប់ជ្រុងជ្រោយជាមុនសិនកុំឲ្យមានវិប្បដិសារីទៅថ្ងៃក្រោយខ្ញុំដឹងហើយសម្លាញ់ខ្ញុំមិនធ្វើផ្ដេសផ្ដាសទៀតទេកុំសម្រេចចិត្តនៅពេលខឹងមុននឹងធ្វើអ្វីមួយត្រូវចេះពិចារណាឲ្យបានល្អិតល្អន់ជាមុនសិនជៀសវាងមានវិប្បដិសារីទៅថ្ងៃក្រោយសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចាន